សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាសេចក្តីព្រាងសេចក្តីស្នើច្បាប់បោះឆ្នោតកម្ពុជារំលោភលើសិទ្ធិមូលដ្ឋានរបស់មនុស្សសហគមន៍ជនជាតិដើមភាគតិចបង្កើនការតស៊ូមតិកាន់តែខ្លាំងគណៈកម្មាធិការជាតិបញ្ចប់កិច្ចប្រជុំពិនិត្យដើម្បីបន្ធូរបន្ថយនិងលើកលែងទោសទណ្ឌិតក្នុងឱកាសបុណ្យចូលឆ្នាំសេចក្តីព្រាងច្បាប់ស្តីពីការវិតម្លៃហេតុផលប៉ះពាល់បរិស្ថានឈានដល់ដំណាក់កាលចុងក្រោយការបោះឆ្នោតនៅអ៊ីស្រាអែលឈរលើពាក្យសន្យាសង់លំនៅឋានក្នុងក្រុងយេរូសាឡឹម Facebook ហាមរូបភាពអាក្រាតនិងភារវនិយមលើបណ្ដាញសង្គម RFE សេចក្តីព្រាងសេចក្តីស្នើច្បាប់តាក់ទងនឹងការបោះឆ្នោតរបស់កម្ពុជាគឺរំលោភលើសិទ្ធិមូលដ្ឋានរបស់មនុស្សនិងបទដ្ឋានប្រជាធិបតេយ្យនេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចុះថ្ងៃទី 16 ខែមីនាម្សិលមិញអង្គការអន្តរជាតិដដែលនេះបានលើកឡើងទៀតថាសេចក្តីព្រាងសេចក្តីស្នើច្បាប់បោះឆ្នោតកម្ពុជាគួរតែត្រូវបានកែប្រែមុននឹងបញ្ជូនទៅសភាដើម្បីអនុម័តរចនារីកាលោក Brett Adams នាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍ចុះថ្ងៃទី 16 ខែមីនាថាសេចក្តីព្រាងសេចក្តីស្នើច្បាប់ស្តីពីការបោះឆ្នោតនិងសេចក្តីព្រាងសេចក្តីស្នើច្បាប់កោជបដែលរៀបចំនៅគណៈបកជាប់ឆ្នោតទាំងពីរបានដាក់កម្រិតសិទ្ធិសេរីភាពនៃការបញ្ចេញមតិព្រមទាំងការជួបជុំហើយជាពិសេសវាបានដាក់កម្រិតសិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលនិងសមាគមនានាលោកបន្តថាប្រសិនបើសេចក្តីព្រាងច្បាប់ទាំងនេះត្រូវបានអនុម័តដោយគ្មានការកែប្រែនោះការបោះឆ្នោតនៅកម្ពុជានាពេលអនាគតទំនងជាគ្មានលក្ខណៈប្រជាធិបតេយ្យឡើយនេះបើតាមលោក Brett Adams នាយកប្រចាំតំបន់អាស៊ីនៃអង្គការអន្តរជាតិមួយនេះបានលើកឡើងទៀតថាវាមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលទេដែលគណៈបកប្រជាជនកម្ពុជាបានដាក់បញ្ចូលបទបញ្ញត្តិទាំងនេះទៅក្នុងសេចក្តីព្រាងច្បាប់ប៉ុន្តែគេត្រូវតែបន្ទោសគណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំងដែលបានព្រមព្រៀងឲ្យមានការដាក់ទោសទណ្ឌនិងដាក់កម្រិតចំពោះការបញ្ចេញមតិព្រមទាំងការកំណត់សិទ្ធិរបស់សាធារណជនក្នុងការធ្វើយុទ្ធនាការប្រមូលផ្ដុំនានាបើតាមលោក Brett Adams នៅក្នុងសេចក្តីព្រាងច្បាប់ថ្មីនេះគ្មានអ្វីដែលអាចរារាំងមិនឲ្យគណៈបកកាន់អំណាចរៀបចំចាត់ចែងម៉ាស៊ីនបោះឆ្នោតនាពេលខាងមុខឲ្យបានតិចជាងអំឡុងពេលបោះឆ្នោតកាលពីឆ្នាំ 2013 នោះឡើយហើយគណៈបកសង្គ្រោះជាតិដែលធ្លាប់តែបានបដិញ្ញាចិត្តគោរពស្តង់ដារសិទ្ធិមនុស្សអន្តរជាតិបានគាំទ្រច្បាប់ដែលអនុញ្ញាតឲ្យគណៈបកកាន់អំណាចបន្តរៀបចំការបោះឆ្នោតคล้ายៗនិងបង្ខូចលទ្ធផលបោះឆ្នោតតទៅទៀតគួរជម្រាបជូនថាសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនាពេលនេះចេញផ្សាយតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលដែលសេចក្តីព្រាងសេចក្តីស្នើច្បាប់បោះឆ្នោតនឹងត្រូវបញ្ជូនទៅរដ្ឋសភាដើម្បីអនុម័តនៅថ្ងៃទី 19 ខែមិនិនាខាងមុខអង្គការសង្គមស៊ីវិលដែលធ្វើការលើការបោះឆ្នោតនៅកម្ពុជាក៏បានសម្ដែងការមិនពេញចិត្តចំពោះសេចក្តីព្រាងច្បាប់ទាំងពីរនេះដែរដោយអះអាងថាច្បាប់បោះឆ្នោតថ្មីនោះបម្រើផលប្រយោជន៍គណៈបកជាប់ឆ្នោតទាំងពីរច្រើនជាងផលប្រយោជន៍ប្រជាពលរដ្ឋទូទៅប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកម៉ាក់សម្បត្តិដែលអមដោយលោកប៉ុលលឹមតំណាងមកពីក្រសួងមហាផ្ទៃនិងលោកអ៊ិតរ៉ាឌីតំណាងមកពីក្រសួងយុតិធម៌និងឡើងថ្លែងការពីរបាយការណ៍ស្តីពីសិទ្ធិមនុស្សនៅកម្ពុជានៅចំពោះមុខគណៈកម្មាធិការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសនារសៀលថ្ងៃទី 17 មីនានេះបើតាមលោកម៉ាក់សម្បត្តិប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាមានចំណុចសំខាន់ចំនួន 28 ដែលកម្ពុជាត្រូវលើកឡើងនៅរសៀលថ្ងៃទី 17 មីនានិងបន្តដល់ថ្ងៃទី 18 មីនាស្អែកការថ្លែងការពីរបាយការណ៍ស្តីពីសិទ្ធិមនុស្សនៅចំពោះមុខគណៈកម្មាធិការសិទ្ធិមនុស្សអង្គការសហប្រជាជាតិគឺជាកាតព្វកិច្ចរបស់រដ្ឋជាសមាជិកនៅក្នុងការអនុវត្តអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយ ICCPR នៅរៀងរាល់ 5 ឆ្នាំម្ដងខណៈដែលអង្គការសង្គមស៊ីវិលក៏បានដាក់របាយការណ៍ដូចគ្នានេះដែរដើម្បីពិនិត្យមើលពីការគោរពសិទ្ធិមនុស្សនៅកម្ពុជាសូមអញ្ជើញលោកនាងស្ដាប់ប្រសាសន៍របស់លោកម៉ាក់សម្បត្តិប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាបាទនេះយើងមុននឹងទៅហ្នឹងខាងគណៈកម្មការសិទ្ធិមនុស្សគាត់បានបញ្ជូនរបាយការណ៍មកខាងយើង28ចំណុចទៅបងបាទអ្វីដែលជាអនុសាសន៍របស់គាត់បណ្ណាអ្វីដែលគាត់បានមកហ្នឹងគាត់ថាវាមិនទៅដូចពួកសង្គមស៊ីវិលទេគាត់ថាអ្វីដែលកម្ពុជាយើងធ្វើបានអ្វីដែលវាកំពុងតែធ្វើឲ្យទៅ
រាយការណ៍ជូនគណៈកម្មការសិទ្ធិមនុស្សនេះជាកាតព្វកិច្ចរបស់រដ្ឋជាសមាជិកភាគីព្រោះមានកាតព្វកិច្ចទៅជារាយការណ៍អញ្ចឹងហើយមិនលើពួកខាងអង្គការរដ្ឋាភិបាលគាត់ចេះតែនិយាយទេបងព្រោះអ្វីជាសមិទ្ធផលរបស់រដ្ឋាភិបាលយើងអង្គការសហជីវជាតិក៏ទទួលស្គាល់ដូចសូម្បីតែខ្ញុំទៅការពីរបាយការណ៍នៅហ្សឺណែវនៅក្នុងខែមករាហ្នឹងថ្ងៃ28ហ្នឹងគឺទាំងអស់គ្នាតាម193ប្រទេសគេទទួលស្គាល់ថាបងកម្ពុជាមានការវិវត្តមិនអីមិនគេទទួលស្គាល់ខ្លាំងចង់ងាប់ហ្នឹងបងនៅអង្គការសហជីវជាតិហ្នឹងអរគុណវ៉ាសំណប់ដែលបានរៀបចំប្រសាសន៍លោកម៉ាក់សម្បត្តិសូមបញ្ជាក់ថាជំវិញប្រធានបទនេះលោកអ្នកបានស្ដាប់ព័ត៌មានលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលយើងនឹងចាក់ផ្សាយនៅក្នុងកម្មវិធីព័ត៌មានព្រឹកស្អែកគណៈកម្មការជាតិដឹកនាំដោយលោកអង្គវង្សវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌បានបញ្ចប់កិច្ចប្រជុំដើម្បីឈានទៅបន្ធូរបន្ថយនិងលើកលែងទោសទណ្ឌិតក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិប៉ុន្តែចំនួនអ្នកទោសដែលត្រូវលើកលែងនិងបន្ធូរបន្ថយទោសមិនទាន់កំណត់នៅឡើយទេលោកកឹមសន្តិភាពអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌បានបញ្ជាក់ថាក្រសួងយុតិធម៌និងក្រសួងមហាផ្ទៃត្រូវពិនិត្យឡើងវិញលើទណ្ឌិតមួយចំនួនដែលខ្វះឯកសារទន្ទឹមនោះក្រុមការងារជំនាញមួយត្រូវបានបង្កើតឡើងដើម្បីចុះពិនិត្យជាក់ស្ដែងលើស្ថានភាពស្ត្រីមានគភ៌និងស្ត្រីមានកូនតូចនៅតាមមណ្ឌលអប់រំកែប្រែនិងពន្ធនាគារទូទាំងប្រទេសផងដែរលីមីងហួររីកាគណៈកម្មការជាតិដឹកនាំដោយលោកអង្គវង្សវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌បានបើកកិច្ចប្រជុំកាលពីរសៀលថ្ងៃ16មីនាបន្តរហូតដល់ព្រឹកថ្ងៃ17មីនាដើម្បីពិនិត្យលើបញ្ជីទណ្ឌិតដែលត្រូវស្នើសុំបន្ធូរបន្ថយនិងលើកលែងទោសនៅតាមពន្ធនាគារនិងមណ្ឌលអប់រំកែប្រែនៅទូទាំងប្រទេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិប៉ុន្តែបន្ទាប់ពីបញ្ចប់កិច្ចប្រជុំនៅព្រឹកថ្ងៃអង្គារនេះលោកកឹមសន្តិភាពអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌បានបញ្ជាក់ថាចំនួនទណ្ឌិតដែលត្រូវទទួលបានការបន្ធូរបន្ថយទោសនិងការលើកលែងទោសសម្រាប់បុណ្យចូលឆ្នាំនាពាក់កណ្ដាលខែមេសាខាងមុខមិនទាន់កំណត់នៅឡើយទេមូលហេតុមកពីទណ្ឌិតមួយចំនួនខ្វះឯកសារដែលមន្ត្រីជំនាញក្រសួងយុតិធម៌និងក្រសួងមហាផ្ទៃត្រូវពិនិត្យឡើងវិញហើយអាចចំណាយពេលយ៉ាងហោចណាស់មួយសប្តាហ៍យ៉ាងណាក៏ដោយលោកកឹមសន្តិភាពបន្ថែមថាទណ្ឌិតដែលអាចទទួលបានការស្នើសុំបន្ធូរបន្ថយទោសតតែទណ្ឌិតនោះទទួលរងទោសបាន1/3នៃទោសដែលកំណត់ក្នុងសេចក្តីសម្រេចស្ថាពររបស់តុលាការដោយឡែកទណ្ឌិតដែលអាចទទួលបានការលើកលែងទោសតតែទណ្ឌិតនោះជាប់ពន្ធនាគារបាន2/3នៃទោសសរុបក្នុងមួយឆ្នាំនៅកម្ពុជាមានការបន្ធូរបន្ថយទោសនិងលើកលែងទោសដល់ទណ្ឌិត3ដងគឺនៅពេលបុណ្យចូលឆ្នាំបុណ្យពិសាខបូជានិងបុណ្យអុំទូកកាលពីថ្ងៃ16មីនារដ្ឋមន្ត្រីក្រសួងយុតិធម៌បានចេញសេចក្តីសម្រេចបង្កើតក្រុមជំនាញចុះពិនិត្យជាក់ស្ដែងលើស្ថានភាពស្ត្រីមានគភ៌និងស្ត្រីមានកូនតូចនៅតាមមណ្ឌលអប់រំកែប្រែនិងពន្ធនាគាររាជធានីខេត្តក្រុមជំនាញដែលមានសមាជិកភាព13រូបដឹកនាំដោយលោកកឹមសន្តិភាពអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌នឹងចាប់ផ្ដើមការងារនៅថ្ងៃពុធដោយជួបប្រជុំហើយបែងចែកក្រុមការងារជា2ដើម្បីធ្វើការងារនេះការដោះលែងស្ត្រីមានគភ៌និងស្ត្រីមានកូនតូចជាករណីពិសេសត្រូវបានលោកកឹមសន្តិភាពបញ្ជាក់ថានឹងធ្វើនៅមុនពិធីបុណ្យចូលឆ្នាំកាលពីថ្ងៃ8មីនាស្ត្រីមានគភ៌ម្នាក់និងស្ត្រីមានកូនតូច21នាក់ដែលបានជាប់ឃុំនៅពន្ធនាគារនិងមណ្ឌលអប់រំកែប្រែទូទាំងប្រទេសត្រូវបានដោះលែងការលើកលែងទោសដល់ស្ត្រីមានគភ៌និងស្ត្រីមានកូនតូចដែលជាប់ឃុំឃាំងបានធ្វើឡើងតាមការណែនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីអង្គការលីកាដូបានចេញរបាយការណ៍បង្ហាញពីការលំបាករបស់ស្ត្រីនិងកុមារតូចនៅក្នុងពន្ធនាគារសេចក្តីព្រាងច្បាប់ស្តីពីការវិតម្លៃហេតុផលប៉ះពាល់បរិស្ថានដែលមានការចូលរួមពីបណ្ដាក្រសួងពាក់ព័ន្ធសង្គមស៊ីវិលទាំងជាតិនិងអន្តរជាតិរួមទាំងប្រជាពលរដ្ឋផងឈានដល់ការសម្រេចចុងក្រោយហើយដំណាក់កាលចុងក្រោយនេះត្រូវបានធ្វើឡើងនៅក្នុងសិក្ខាសាលាថ្នាក់ជាតិរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី17នេះដល់ថ្ងៃទី18ស្អែកនេះនៅសន្តាគារកម្ពុជាណាក្នុងរាជធានីភ្នំពេញប្រតិដារីកានេះគឺជាលើកទី1ហើយដែលមានការចូលរួមយ៉ាងទូលំទូលាយនៅក្នុងការពិគ្រោះយោបល់លើសេចក្តីព្រាងច្បាប់ស្តីពីការវិតម្លៃហេតុផលប៉ះពាល់បរិស្ថានរបស់ក្រសួងបរិស្ថានដែលបានផ្ដើមធ្វើឡើងរយៈពេល3ឆ្នាំមកហើយនឹងត្រូវឈានដល់ទីបញ្ចប់នៅក្នុងសិក្ខាសាលាថ្នាក់ជាតិនៅពេលនេះលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងនៅក្នុងឱកាសបើកសិក្ខាសាលាថាច្បាប់នេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជួយតម្រង់ទិសការអភិវឌ្ឍនៅកម្ពុជាជាពិសេសគឺគម្រោងអភិវឌ្ឍនានាដោយសារតែនៅពេលថ្មីៗនេះរដ្ឋាភិបាល
បាលកម្ពុជាទើបតែបានអនុម័តទៅលើការអភិវឌ្ឍឧស្សាហកម្មដូច្នេះសេចក្តីព្រាងច្បាប់នេះនឹងជួយការពារកម្ពុជាក្នុងការជួយអនុវត្តគម្រោងដែលអាចនឹងមានផលប៉ះពាល់ដល់បរិស្ថាននិងសង្គមជាតិលោករដ្ឋមន្ត្រីវ័យក្មេងក៏បានបន្តទៀតថាស្របពេលសេចក្តីព្រាងច្បាប់នេះកំពុងតែដំណើរការក្រសួងក៏បានពិនិត្យមើលឡើងវិញទៅលើច្បាប់បរិស្ថានចាស់និងច្បាប់ដទៃផ្សេងទៀតដែលពាក់ព័ន្ធយកមកសិក្សាឡើងវិញផងដែរដោយសារតែច្បាប់ខ្លះត្រូវបានអនុម័តអស់រយៈពេល20ឆ្នាំមកហើយក៏ប៉ុន្តែលោកស្រីសំអល់ក៏បានបង្ហាញពីក្តីបារម្ភចំពោះការអនុវត្តច្បាប់នេះផងដែរបន្ទាប់ពីច្បាប់នេះត្រូវបានអនុម័តដោយរដ្ឋសភានោះលោកបានសំណូមពរឲ្យពលរដ្ឋកម្ពុជារួមទាំងក្រុមហ៊ុនទាំងឡាយដែលពាក់ព័ន្ធនឹងការងារនេះត្រូវតែជួយគោរពច្បាប់ហើយអនុវត្តនៅអ្វីដែលបានចែងនៅក្នុងច្បាប់លោកទឹកវណ្ណរាប្រធានអង្គការវេទិកាអង្គការមិនមែនរដ្ឋាភិបាលឬហៅកាត់ថា NGO Forum ដែលបានចូលរួមនៅក្នុងសិក្ខាសាលាពិគ្រោះយោបល់នេះបានបញ្ជាក់ថាក្នុងនាមអង្គការសង្គមស៊ីវិលលោកចង់ឃើញសេចក្តីព្រាងច្បាប់នេះចេញបានឆាប់ដោយសារតែនៅក្នុងបរិបទកម្ពុជាបច្ចុប្បន្នការអភិរក្សនិងការអភិវឌ្ឍគឺមានគម្លាតគ្នាឆ្ងាយណាស់លោកបានបន្តថាមានក្រុមហ៊ុនឆ្លងដែនកូនកាត់ជាច្រើនបានសម្រុកមកធ្វើការអភិវឌ្ឍនៅកម្ពុជាហើយក្រុមហ៊ុនអស់ទាំងនោះអភិវឌ្ឍទៅលើធនធានធម្មជាតិដូច្នេះប្រសិនបើសេចក្តីព្រាងច្បាប់នេះឆាប់ចេញនឹងជួយសម្រួលដល់ក្រុមហ៊ុនអស់ទាំងនោះក៏ដូចជារដ្ឋាភិបាលកម្ពុជាផងអាចថ្លឹងថ្លែងពីផលខាត់និងចំណេញនៅក្នុងការអភិវឌ្ឍហើយក៏អាចធ្វើការសិក្សាពីការផ្ដល់សំណងជូនដល់ប្រជាពលរដ្ឋប្រកបដោយស្តង់ដារផងដែរសហគមន៍ដីធ្លីជនជាតិដើមភាគតិចពូគង់រួមជាមួយនឹងវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលនានាបានសម្ដែងនៅក្តីកង្វល់និងទាមទារឲ្យរដ្ឋាភិបាលកម្ពុជាអន្តរាគមន៍ប្រកបដោយប្រសិទ្ធភាពចំពោះការរំលោភដីធ្លីនៅឃុំស្រែព្រះស្រុកកែវសីមាខេត្តមណ្ឌលគិរីនៅក្នុងជំនួបថ្ងៃស្អែកនៅទីក្រុងភ្នំពេញក្រុមប្រជាសហគមន៍ជនជាតិដើមភាគតិចនឹងថ្លែងពីការបាត់បង់ផលប្រយោជន៍របស់ពួកគេនិងគ្រោងស្នើទៅរដ្ឋាភិបាលជាថ្មីម្ដងទៀតឲ្យជួយដោះស្រាយលើបញ្ហារបស់ពួកគេញឹមសុផលរាយការណ៍សមាជិកសហគមន៍ពូកុងដោយមានការគាំទ្រផ្នែកច្បាប់ពីវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជានិងមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍នឹងរៀបចំសន្និសីទសារព័ត៌មានមួយនៅថ្ងៃពុធស្អែកនៅទីក្រុងភ្នំពេញដើម្បីសម្ដែងពីការពិតនៃការរំលោភដីធ្លីនៅតំបន់ជនជាតិដើមភាគតិចក្នុងភូមិពូកុងឃុំស្រែព្រះស្រុកកែវសីមាខេត្តមណ្ឌលគិរីលោកវណ្ណាខ្វៅសមាជិកគណៈកម្មការសហគមន៍ភូមិពូកុងបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃអង្គារនេះថាលោកនឹងពឹងពាក់អ្នកច្បាប់ដូចជាមេធាវីជាដើមដើម្បីដាក់ពាក្យតវ៉ាទៅគណៈកម្មាធិការដីធ្លីទប់ស្កាត់ការកាប់ទន្ទ្រានព្រៃនិងរុករានដីធ្លីពីសំណាក់ក្រុមហ៊ុនដីសម្បត្តិប៊ិញភឿក2របស់វៀតណាមលោកវណ្ណាខ្វៅបន្តថាដីនិងព្រៃអាស្រ័យផលនិងកន្លែងអរិយអ្នកតាតំបន់ដំណំរបស់ជនជាតិដើមភាគតិចត្រូវបានក្រុមហ៊ុនទន្ទ្រានចូលលើសពីដីសម្បត្តិដែលរដ្ឋប្រគល់ឲ្យជាមួយគ្នានេះលោកអែមសុភ័ក្រមន្ត្រីសម្របសម្រួលខេត្តរតនគិរីនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍បានថ្លែងថាក្រុមហ៊ុនបានឈូសឆាយដីដែលជាកម្មសិទ្ធិរបស់សហគមន៍និងកាប់បំផ្លាញដើមជ័រដែលជាអនុផលព្រៃឈើតែមួយគត់របស់ជនជាតិដើមភាគតិចក្នុងការរក្សាចំណូលសេដ្ឋកិច្ចប្រចាំថ្ងៃរបស់គ្រួសារនីមួយៗមន្ត្រីពាក់ព័ន្ធខេត្តមណ្ឌលគិរីក៏ដូចជារដ្ឋបាលព្រៃឈើមិនអាចតាក់ទងសុំការពន្យល់បានទេជុំវិញបញ្ហាដោយដែលបានលើកឡើងពីប្រជាពលរដ្ឋសហគមន៍នៅពេលនេះសូមបញ្ជាក់ថាក្រុមហ៊ុនប៊ិញភឿក2របស់វៀតណាមកាលពីឆ្នាំ2013បានទទួលដីសម្បត្តិចំនួនជិត 9,000 ហិកតាសម្រាប់កិច្ចសន្យា70ឆ្នាំដើម្បីធ្វើការអភិវឌ្ឍដំណាំកសិឧស្សាហកម្មចាប់ពីពេលនោះមកបញ្ហារំលោភដីធ្លីដោយការបាត់បង់ដីនិងអនុផលព្រៃឈើរបស់ជនជាតិដើមភាគតិចបានកើតមានជាបន្តបន្ទាប់ក៏ប៉ុន្តែមិនឃើញមានការដោះស្រាយណាមួយអាចទទួលយកបានពីសហគមន៍ជនជាតិដើមភាគតិចនៅឡើយតាមសេចក្តីប្រកាសរបស់លោកកាប់ជុតិមាតំណាងរាជមណ្ឌលភ្នំពេញដើម្បីជាការលើកទឹកចិត្តនិងផ្ដល់កិត្តិយសជូនអ្នកគ្រូនាងផល្លាដែលបានខិតខំអប់រំបង្ហាត់បង្រៀនកុមារកូនថ្លង់កម្ពុជាអស់រយៈពេលជិត20ឆ្នាំលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងផ្ដល់ប្រាក់រង្វាន់100 លានរៀលនិងបំពាក់មេដាយកិត្តិយសថ្នាក់មហាសិរីវត្តជូនដល់អ្នកគ្រូនាងផល្លាដែលជាបេក្ខជនម្នាក់ក្នុងចំណោមបេក្ខជន10នាក់ចុងក្រោយនៅក្នុងកម្មវិធីប្រកួតប្រជែងយកជ័យលាភីគ្រូបង្រៀនឆ្នាំពិភពលោកឬ Global Teacher Prize ឆ្នាំ2015ជ័យលាភីប្រាក់រង្វាន់$1 លានត្រូវបានប្រកាសកាលពីថ្ងៃអាទិត្យដែលបានទៅលើអ្នកគ្រូ Nancy Atwell មកពីអាមេរិកយ៉ាងណាក៏ដោយក្រសួងអប់រំបានអំពាវនាវដល់មហាជនឲ្យបន្តបោះឆ្នោតគាំទ្រតាមអ៊ីនធឺណិតជូនដល់អ្នកគ្រូនាងផល្លាដើម្បីឈ្នះពានរង្វាន់គ្រូបង្រៀនដែលមានប្រជាប្រិយភាពបំផុតព្រោះការប្រកាសលទ្ធផលនឹងធ្វើឡើងនៅថ្ងៃទី17មីនានេះអ្នកគ្រូនាងផល្លានឹងត្រឡប់មកដល់កម្ពុជាវិញនៅថ្ងៃទី18
មីនាវេលាម៉ោង 9 ព្រឹកជាផ្ដើមព័ត៌មានអន្តរជាតិនៅអ៊ីស្រាអែលលោកនាយរដ្ឋមន្ត្រីអ៊ីស្រាអែលនេតានីយ៉ាហ៊ូបានប្រកាសសន្យានៅថ្ងៃច័ន្ទដែលជាឃោសនាបោះឆ្នោតចុងក្រោយថានឹងបន្តសាងសង់លំនៅឋានឲ្យបានកាន់តែច្រើននៅក្រុងយេរូសាឡឹមប្រសិនបើគណៈបករបស់លោកជាប់ឆ្នោតហើយក៏គ្មានដែរការបង្កើតរដ្ឋប៉ាឡេស្ទីនការបោះឆ្នោតសភាត្រូវប្រព្រឹត្តទៅនៅថ្ងៃអង្គារទី 17 មីនាឆ្នាំ 2015 នេះតែការស្ទង់មតិបានបង្ហាញថាគណៈបកកណ្ដាលអំណាចរបស់លោកនេតានីយ៉ាហ៊ូចាញ់ប្រៀបគណៈបកប្រឆាំងយើងស្ដាប់អៀងសុកមិញបន្តសាងសង់លំនៅឋាននៅក្រុងយេរូសាឡឹមឲ្យបានកាន់តែច្រើនបើជាប់ឆ្នោតនេះគឺជាពាក្យសន្យានៅនាទីចុងក្រោយរបស់លោកនាយករដ្ឋមន្ត្រីផុតអាណត្តិអ៊ីស្រាអែលនេតានីយ៉ាហ៊ូក្រុមហេតុផលថាអាណានិគមកិច្ចនៅទីក្រុងយេរូសាឡឹមខាងកើតគឺជាមធ្យោបាយតែមួយគត់សម្រាប់ទប់ស្កាត់កុំឲ្យក្រុងនេះត្រូវពុះជ្រៀកនិងកុំឲ្យប៉ាឡេស្ទីនដណ្ដើមយកទៅធ្វើជារដ្ឋធានីបានដឹងខ្លួនថាកំពុងតែចាញ់ប្រៀបបកប្រឆាំងលោកនាយករដ្ឋមន្ត្រីបានប្រើគ្រប់មធ្យោបាយដើម្បីទាក់ទាញសម្លេងលោកបានចោទប្រកាន់គូប្រជែងថាចង់បំបែកក្រុងយេរូសាឡឹមការបំបែកដែលមានន័យស្មើនឹងការគំរាមកំហែងសន្តិសុខអ៊ីស្រាអែលនិងបានបញ្ជាក់យ៉ាងច្បាស់ថាប៉ាឡេស្ទីនគ្មានថ្ងៃបង្កើតជារដ្ឋឯករាជ្យមួយបានឡើយដរាបណាមានលោកជានាយករដ្ឋមន្ត្រីអ៊ីស្រាអែលតាំងខ្លួនជាមនុស្សតែម្នាក់ដែលមានសមត្ថភាពដឹកនាំនយោបាយការពារសន្តិសុខអ៊ីស្រាអែលលោកនេតានីយ៉ាហ៊ូបានប្រកាសរៀបចំការបោះឆ្នោតសភាមុនអាណត្តិនៅថ្ងៃអង្គារនេះដោយសង្ឃឹមថានឹងជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រក្លាយជានាយករដ្ឋមន្ត្រី4អាណត្តិជាប់គ្នាលោកបានដឹកនាំឃោសនាដោយចូលលើប្រធានបទសំខាន់តែមួយគឺសន្តិសុខមានជាអាចការគម្រាមកំហែងនុយក្លេអ៊ែរពីសំណាក់អ៊ីរ៉ង់និងការប្រយុទ្ធប្រឆាំងនឹងពួកអ៊ីស្លាមជ្រុលនិយមនៅតំបន់ហ្គាហ្សារបស់ប៉ាឡេស្ទីនក៏ប៉ុន្តែផ្ទុយពីការគិតបញ្ហាសន្តិសុខអ៊ីស្រាអែលមិនសំខាន់ឡើយតែសេដ្ឋកិច្ចនិងសង្គមគឺជាកង្វល់ធំជាងមតិសាធារណៈហាក់កំពុងតែចាប់អារម្មណ៍ងាកទៅគិតគូរខ្លាំងលើប្រធានបទសេដ្ឋកិច្ចនិងសង្គមវិញម្ដងហើយនៅក្នុងការស្ទង់មតិចុងក្រោយគណៈបកស្ដាំអភិរក្សរបស់លោកនេតានីយ៉ាហ៊ូត្រូវដឹកមុខដោយគណៈបកឆ្វេងកណ្ដាលនិយមដល់ទៅ4កៅអីសក្ការៈរបស់លោកនេតានីយ៉ាហ៊ូអាចនឹងត្រូវបញ្ចប់ត្រឹមថ្ងៃអង្គារនេះតែម្ដងក៏ថាបានបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Kerry បានបង្ហើបកាលពីថ្ងៃច័ន្ទចង់ឲ្យប្រធានាធិបតីស៊ីរីលោក Bashar al-Assad ចូលរួមពិភាក្សាដើម្បីស្វែងរកសន្តិភាពឲ្យស៊ីរីដែលរងសង្គ្រាមស៊ីវិល5ឆ្នាំមកហើយនោះភ្លាមប្រតិកម្មរបស់រដ្ឋមន្ត្រីការបរទេសបារាំងលោក Laurent Fabius ក៏បានចេញមុខបដិសេធចំពោះសំណើនេះប្រតិកម្មនេះគឺបន្ទាប់ពីលោក John Kerry បានបញ្ជាក់ថាវត្តមានរបស់លោក Assad ក្នុងតុចរចាគឺមានសារៈសំខាន់ក្នុងការបញ្ចប់ជម្លោះនៅក្នុងប្រទេសស៊ីរីលោក Laurent Fabius បាននិយាយពីទីក្រុងប្រូសែលថាប្រសិនបើចាត់ទុកលោកអាសាដថាជាជនរងគ្រោះហើយបណ្ដោយឲ្យមានការចរចាសន្តិភាពនោះប្រជាជនស៊ីរីរាប់លាននាក់ដែលបានរងការធ្វើទុកបុកម្នេញដោយលោកអាសាដនឹងបែរខ្លួនទៅគាំទ្រក្រុមអង្គការរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីវិញក្រៅពីបារាំងប្រតិកម្មពីទីក្រុង Washington ក៏មានផងដែរដោយមន្ត្រីអាមេរិកជាច្រើនបានបដិសេធនិងបដិញ្ញាមិនឲ្យសំណើរបស់លោក John Kerry កាត់ចេញជារូបរាងឡើយស្របពេលជាមួយគ្នានោះដែរលោកប្រធានាធិបតីBashar al-Assad ក៏បានថ្លែងប្រាប់ទូរទស្សន៍អ៊ីរ៉ង់ថាលោករងចាំមើលសកម្មភាពរបស់អាមេរិកជាបន្តទៀតបន្ទាប់ពីលោក John Kerry យល់ថាការចរចាជាមួយទីក្រុង Damas គឺជាអត្ថប្រយោជន៍នៅក្នុងការបិទបញ្ចប់ជម្លោះក្នុងប្រទេសស៊ីរីអង្គការ Amnesty International បាននិយាយនៅថ្ងៃអង្គារនេះថារដ្ឋាភិបាលស៊ីរីបានសម្លាប់ពលរដ្ឋស៊ីវិលជាង100នាក់នៅក្នុងការវាយប្រហារតាមផ្លូវអាកាសទៅលើក្រុមអង្គការរដ្ឋអ៊ីស្លាមកាលពីឆ្នាំមុនតាមរបាយការណ៍របស់ Amnesty International ដែលជាក្រុមអង្គការសិទ្ធិមនុស្សមានមូលដ្ឋាននៅទីក្រុងឡុងបានបន្តថាការវាយប្រហារនោះដែលចាប់ផ្ដើមនៅចន្លោះថ្ងៃទី11ដល់ថ្ងៃទី29វិច្ឆិកាឆ្នាំ2014ដោយសម្លាប់ពលរដ្ឋស៊ីរី115នាក់ហើយក្នុងនោះរួមមានទាំងកុមារ14នាក់ផងដែលឡែកកាលពីថ្ងៃច័ន្ទម្សិលមិញបណ្ដាញសង្គម Facebook បានធ្វើបច្ចុប្បន្នភាពលើគោលនយោបាយនិងបញ្ជាក់ឲ្យច្បាស់ពីបទបញ្ជាផ្ទៃក្នុងរបស់ខ្លួនអំពីអ្វីដែលក្រុមហ៊ុន Facebook ចាត់ទុកថាជាការសំរុំក្នុងការផ្សព្វផ្សាយឬក៏ផ្ទេរតាម Facebook និងអំពីប្រធានបទរសើបមួយចំនួនពិសេសអំពើហិង្សានិងការនិយាយសម្ដីស្អប់ខ្ពើមឬក៏សម្ដីទាក់ទាញភេរវនិយមហើយសម្បត្តិជួនព័ត៌មានពិស្ដាក្រុមហ៊ុន Facebook បានបញ្ជាក់កាលពីថ្ងៃច័ន្ទថា Facebook លែងអនុញ្ញាតឲ្យមានវត្តមានលើបណ្ដាញរបស់ខ្លួននៅក្រុមទាំងឡាយណាដែលសរសេរឬនិយាយស្ដីលើកដំកើងពីសកម្មភាពភេរវកម្មពីអង្គការអក្រិតកម្មឬដែលញុះញង់នៅការស្អប់ខ្ពើមទៀតហើយ
យោងតាមសេចក្តីបង្គាប់ដែលបានផ្សាយលើ blog ផ្លូវការរបស់ក្រុមហ៊ុន Facebook នឹងដកចេញពីការផ្ទេរចែកចាយលើបណ្ដាញសង្គមរបស់ខ្លួននៅរាល់រូបភាពទាំងឡាយណាដែលបង្ហាញអំពីការលើកដំកើងអំពីហិង្សាឬការកំសាន្តជាមួយនឹងការធ្វើទរណកម្មនានាវិធានការទាំងនេះត្រូវបានរចនាឡើងដើម្បីបង្កើតជាបរិយាកាសមួយសម្រាប់ឲ្យ Facebook ក្លាយជាកន្លែងធ្វើឲ្យអ្នកប្រើប្រាស់មានអារម្មណ៍ល្អមានការជំរុញលើកទឹកចិត្តគ្នាធ្វើទំនាក់ទំនងគ្នាប្រកបដោយការយោគយល់និងការគោរពគ្នាទៅវិញទៅមកនេះបើតាមការពន្យល់របស់លោកស្រី Monica Bickert អ្នកទទួលបន្ទុកខាងគោលនយោបាយនិងលោក Chris Sonderbyអនុទីប្រឹក្សាជាន់ខ្ពស់របស់ក្រុមហ៊ុន Facebook អ្នកទាំងពីរក៏បានបន្ថែមថាគណៈពេលដែលគោលនយោបាយនិងបទដ្ឋានរបស់ Facebook នៅមិនទាន់មានការផ្លាស់ប្ដូរគេមានអារម្មណ៍ថាតម្រូវការរបស់អ្នកប្រើប្រាស់ចង់បាននៅដំណាភាពជាងនេះនិងជាគំរូនោះហើយគឺជាអ្វីដែលគេបាននឹងកំពុងធ្វើជាមួយនឹងការធ្វើបច្ចុប្បន្នភាពលើគោលនយោបាយនិងបទដ្ឋានរបស់ Facebook នៅថ្ងៃច័ន្ទនេះក្នុងចំណោមវិធានថ្មីៗទាំងនោះក៏មានការហាម5នៅរូបភាពអាក្រាតមិនឲ្យមានលើបណ្ដាញសង្គម Facebook ផងដែរលើកលែងតែចំពោះរូបភាពនៃការបំបៅដោះរូបភាពជាលក្ខណៈសិល្បៈឬក៏ជារូបភាពខាងវិទ្យាសាស្ត្រតែប៉ុណ្ណោះយ៉ាងណាមិញអ្នកប្រើប្រាស់ Facebook ក៏នឹងត្រូវតម្រូវឲ្យប្រើប្រាស់នៅឈ្មោះពិតរបស់ខ្លួនផងដែរនេះមិនមែនជាវិធានថ្មីទេតែជាវិធានដែលមិនសូវមានការគោរពនិងក៏មិនមានការពេញចិត្តពីអ្នកដែលប្រើឈ្មោះសិល្បៈឬឈ្មោះលើឆាកនយោបាយជាជាងឈ្មោះពិតរបស់ខ្លួនក្រសួងការបរទេសជប៉ុនបាននិយាយនៅថ្ងៃច័ន្ទថាចិនជប៉ុននិងកូរ៉េខាងត្បូងនឹងបើកកិច្ចពិភាក្សាជាលើកដំបូងនាថ្ងៃសៅរ៍ចុងសប្តាហ៍នេះនៅទីក្រុងសេអ៊ូលនៅក្នុងរយៈពេល3ឆ្នាំដែលប្រទេសទាំង3មិនសូវរាប់រកដាក់គ្នានេះគឺជាសញ្ញាមួយដែលញ៉ាំងឲ្យប្រទេសក្នុងតំបន់អាស៊ីបូព៌ាទាំង3មានទំនាក់ទំនងនឹងគ្នាឡើងវិញតាមមន្ត្រីក្រសួងការបរទេសជប៉ុនការសហការគ្នានៅក្នុងជំនួបថ្នាក់រដ្ឋមន្ត្រីការបរទេសនៃប្រទេសទាំង3នេះគឺមានសារៈសំខាន់សម្រាប់ញ៉ាំងឲ្យមានជំនួបកំពូលទៅថ្ងៃអនាគតគួរជម្រាបជូនថារដ្ឋមន្ត្រីការបរទេសនៃប្រទេសទាំង3ធ្លាប់បានជួបប្រជុំគ្នាតាំងពីខែមេសាឆ្នាំ2012ខណៈជំនួបកំពូលរវាងប្រមុខមេដឹកនាំទាំង3បានធ្វើឡើងកាលពីខែឧសភាឆ្នាំ2012ស្របពេលដែលចិននិងកូរ៉េខាងត្បូងកំពុងតែមានចំណងមិត្តភាពរឹងមាំពួកគេដូចជាកំពុងតែសហការគ្នាខ្លាចជាសត្រូវរបស់ជប៉ុនដោយសារមានចំនួនប្រវត្តិសាស្ត្រកាលពីអតីតកាលនិងចំនួនដែនដីក្នុងពេលបច្ចុប្បន្នយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅចក្រភពអង់គ្លេសព្រះអង្គម្ចាស់ Harry បានប្រកាសនៅថ្ងៃអង្គារនេះថាព្រះអង្គបានសម្រេចចិត្តចាកចេញពីជួរកងទ័ពអង់គ្លេសហើយបន្ទាប់ពីព្រះអង្គបានចំណាយពេល10ឆ្នាំនៅក្នុងវិស័យនេះព្រះអង្គម្ចាស់ Harry ត្រូវបានគេមើលឃើញថាស្ថិតនៅក្នុងកងទ័ពជួរមុខក្នុងការវាយប្រហារ2ដងនៅប្រទេសអាហ្វហ្គានីស្ថានមានព្រះជន្ម30វស្សាព្រះអង្គម្ចាស់ Harry មានបន្ទូលថានេះគឺជាការសម្រេចចិត្តដ៏តានតឹងមួយប៉ុន្តែព្រះអង្គចង់ឲ្យជីវិតភ្លក់នៅរសជាតិថ្មីបន្តទៅមុខទៀតការសម្រេចចិត្តរបស់ព្រះអង្គម្ចាស់ Harry នៅពេលនេះគឺធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងដល់អ្នកឃ្លាំមើលក្រុមគ្រួសាររាជវង្សខណៈព្រះអង្គហាក់ដូចជាស៊ាំទៅនឹងជីវិតជាកងទ័ពជាជាងជីវិតជារាជវង្សព្រះអង្គ Harry នឹងបញ្ចប់ជីវិតនៅក្នុងផ្នែកយោធានៅក្នុងខែមេសាឬខែឧសភាខាងមុខនេះហើយសូមបញ្ជាក់ថាព្រះអង្គម្ចាស់ Harry កើតនៅថ្ងៃទី15សីហាឆ្នាំ1984គឺជាបុត្រាពៅរបស់ព្រះអង្គម្ចាស់ Charles និងព្រះនាងម្ចាស់ Dianaវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីគោរពលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់លីមេងខួរដែលស្ដីអំពីលោកកឹមសុខាសារភាពថាបាតកម្មមហាជនមិនអាចផ្ដួលរំលំរដ្ឋាភិបាលគណបកប្រជាជនកម្ពុជាបានទេហើយនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាតែមុនណានិយាយអំពីលើកស្ទួយគុណតម្លៃមនុស្សដើម្បីលើកកម្ពស់សិលធម៌សង្គមចំណែកនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកគួយគុណធីរ៉ាលើកឡើងអំពីលោក John Kerry ប្រកាសថាអាមេរិកត្រូវតែនិយាយជាមួយលោកអាសាដដើម្បីបញ្ចប់ជម្លោះនៅស៊ីរីចំណែកនាទីទស្សនៈសារព័ត៌មាននៅថ្ងៃអង្គារនេះរៀបចំជូនដោយញៀមសុផលហើយចុងក្រោយលោកអ្នកបានស្ដាប់នាទីអក្សរសិល្ប៍ខ្មែរថ្ងៃនេះវ៉ាន់ឌីកាអុនសូមបន្តលើកឡើងអំពីរឿងថ្មីជ័យព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងទស្សនកិច្ចនៅអាមេរិកបានប្រកាសសារភាពថាបដកម្មមហាជនមិនអាចផ្ដួលរំលំរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាតាមរយៈការផ្លាស់ប្ដូរដែលជាគោលដៅរបស់គណៈបកប្រឆាំងនោះឡើយចំពោះមុខអ្នកគាំទ្រខ្មែរនៅអាមេរិកលោកកឹមសុខាបានបង្ហាញក្តីអស់សង្ឃឹមដែលសហគមន៍អន្តរជាតិនិងមហាអំណាចមិនជួយដល់គណៈបកសង្គ្រោះជាតិនៅក្នុងការផ្ដួលរំលំគណៈបកប្រជាជនកម្ពុជាតាមរយៈកម្លាំងមហាជនធ្វើបាតកម្មតាមផ្លូវចំណែកមន្ត្រីរដ្ឋាភិបាលលោកផៃស៊ីផានបានសាទរនិងស្វាគមន៍លោកកឹមសុខាដែលទទួលស្គាល់បរាជ័យនៃបដិវត្តពណ៌ក្រោយការបោះឆ្នោតនេះគឺជាប្រធានបទនៃសេចក្តីរាយការណ៍របស់លីមេងហួរសូមអញ្ជើញស្ដាប់ក្នុងពិធីជួបជុំសកម្មជនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យទី15មីនាលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសថាគណៈបកសង្គ្រោះជាតិមិនធ្វើបដិវត្តដើម្បីផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានោះទេជាមួយនឹងសេចក្តីប្រកាសផ្ទាល់មាត់ដូចនេះលោកកឹមសុខាក៏បានសារភាពចំពោះមុខប្រជារាស្ត្រខ្មែរនិងជនរួមជាតិទាំងអស់ថាលោកនិងគណៈបក្សសង្គ្រោះជាតិក៏មិនអាចផ្ដួលរំលំរដ្ឋាភិបាលតាមរយៈការផ្លាស់ប្ដូរដែលជាគោលដៅរបស់គណៈបកប្រឆាំងនោះទេលោកកឹមសុខាកាលៈទេសៈខ្លះដែលយើងមិនអាចធ្វើបានទាំង 100% ទេពីព្រោះយើងមិនមែនធ្វើបដិវត្តបើយើងធ្វើបដិវត្តគឺយើងដូរកន្លះពីសមកខ្មៅពីខ្មៅមកសកន្លះពីបាតដៃមកខ្នងដៃតាមចិត្តបានប៉ុន្តែមិនមែនបដិវត្តទេសូមហេតុនេះបានគណៈបកសង្គ្រោះជាតិមិនធ្វើបដិវត្តពីព្រោះយើងស្គាល់យើងមានពិសោធន៍គ្រប់គ្រាន់ហើយខ្មែរកាលណាធ្វើបដិវត្តខ្មែរអត់អាចឈ្នះនេះខ្មែរចាញ់ទាំងសងខាងហើយខ្មែរស្លាប់ទៀតហើយប្រទេសជិតខាងរឹតតែបានបែកតទៅទៀតលោកកឹមសុខាបានបញ្ជាក់បន្ថែមខ្ញុំអាចនិយាយថាខ្ញុំសុំទោសបងប្អូនដែលខ្ញុំមិនអាចដឹកនាំការផ្លាស់ប្ដូរនេះបាន 100% ក្នុងនាមខ្ញុំជាអ្នកនយោបាយក្នុងនាមខ្ញុំជាអ្នកដឹកនាំខ្ញុំទានសារភាពចំពោះមុខប្រជារាស្ត្រហើយបងប្អូនជនជាតិទាំងអស់ដែលចិត្តចង់ដូរនោះគឺយើងខ្ញុំក៏ចង់ដូរដូចគ្នាដែរបងប្អូនប៉ុន្តែយើងខ្ញុំមិនអាចធ្វើបានទាំងអស់ទេហើយខ្ញុំក៏សូមអំពាវនាវក្រែងលោកមានអ្នកណាអាចធ្វើបានសូមអញ្ជើញពីព្រោះយើងខ្ញុំតស៊ូយូរហើយដំណាក់កាលនេះទោះបីយើងដូរមិនបានទាំងអស់ក៏ដោយគឺយើងដូរបានខ្លះយើងដូរបានខ្លះខ្ញុំសូមរាយការណ៍ជូនបងប្អូនថាក្រោយការបោះឆ្នោតយើងធ្វើការតស៊ូនយោបាយដោយអហិង្សាប្រើកម្លាំងមហាជនប៉ុន្តែមិនសម្រេចបានជោគជ័យហើយយើងធ្វើតទល់ជាមួយអ្នកដែលមានសិលធម៌ដូច្នេះហើយគេអត់មានអាណិតតោយើងទេយើងធ្វើតទល់នឹងអ្នកមិនគោរពសិទ្ធិមនុស្សយើងតទល់នឹងអ្នកដែលគ្មានឧត្តមគតិជាតិពិតប្រាកដអញ្ចឹងយើងមានការលំបាករបស់បងប្អូនជនជាតិរបស់ក្នុងពិធីជួបជុំនោះលោកកឹមសុខាក៏បានរំលឹកពីការសម្រេចចិត្តរបស់គណៈបក្សសង្គ្រោះជាតិនៅក្រៅការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2013តាមរយៈការធ្វើបាតកម្មរហូតដល់ការចរចាជាមួយគណៈបកប្រជាជនកម្ពុជានឹងចូលប្រជុំរដ្ឋសភាការសម្រេចចរចានឹងចូលប្រជុំរដ្ឋសភាក៏ដោយសារតែគណៈបកសង្គ្រោះជាតិអស់សង្ឃឹមទៅនឹងសហគមន៍អន្តរជាតិនិងប្រទេសមហាអំណាចជាពិសេសរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលមិនគាំទ្រដល់គណៈបកសង្គ្រោះជាតិធ្វើបាតកម្មតវ៉ានោះឡើយបើសិនពួកយើងខ្ញុំបន្តធ្វើតទៀតខ្មែរអូឈៀនហើយឈៀននោះគ្មានអ្នកណាមកជួយស្រោចស្រង់នេះទេបងប្អូនខ្លះទេអូឈៀនទៅគេទៅជួយបងប្អូនខ្មែរយើងអូឈៀនប្រហែលដងហើយគេទៅជួយបានអីជួយគ្រាន់តែលើកដៃយើងឲ្យឆ្លងវិញតែប្រំព្រៀនក្រុងប៉ារីស23.91គេមកជួយយ៉ាងក្រឹតក្រែងដល់ហើយទីបំផុតលាក់ទៅក្នុងកណ្ដាប់ដៃគេវិញដែរពីព្រោះអីពីព្រោះសហគមន៍អន្តរជាតិតែពេលហាមណាគេគិតប្រយោជន៍របស់គេធំជាងប្រយោជន៍យើងគេប្រើពាក្យប្រជាធិបតេយ្យមែនគេប្រើពាក្យសិទ្ធិមនុស្សមែនប៉ុន្តែបើប្រជាធិបតេយ្យកន្លែងហ្នឹងសិទ្ធិមនុស្សកន្លែងហ្នឹងបានប្រយោជន៍របស់គេគឺគេលុបដៃខ្លាំងណាស់តែបើប្រជាធិបតេយ្យកន្លែងហ្នឹងសិទ្ធិមនុស្សកន្លែងហ្នឹងហើយអត់ប្រយោជន៍ទៅគេគាត់ទៅនិយាយដែរគេផ្លែងការដែរគេធ្វើការគិតសង្កត់ដែរប៉ុន្តែមិនដល់កម្រិតជុំវិញការលើកឡើងខាងលើលោកសុកទូចអ្នកវិភាគសង្គមនយោបាយកម្ពុជាបានលើកឡើងថាក្នុងសង្គមប្រជាធិបតេយ្យការផ្លាស់ប្ដូររដ្ឋាភិបាលត្រូវធ្វើតាមការបោះឆ្នោតចំណែកការធ្វើបាតកម្មដើម្បីផ្លាស់ប្ដូរឬផ្ដួលរំលំរដ្ឋាភិបាលនោះគឺជាបដិវត្តពណ៌លោកសុកទូចបាតកម្មទម្លាក់
ระบบคุณใจหนึ่งก็น้อยกว่าเพื่อนระบบชาวต่างประเทศที่ทั่วขณะปัจจุบันชีพก็มันจะปัจจุบันเนี่ยประมาณไอ้คุณรายหน้าแต่คุณตัวบางไอ้ผมประมาณนั้นจังนั้นที่คุณปัจจุบันของเขาแต่เพื่อเอาเรียนเทียบมันต้องอะไรแต่ตัวปฏิกรรมตลอดของนั้นจังเอาไว้ในจิตเจตนาของเนี่ยนโยบายก็ทำสัญญาทำตัวตรงมันบานระบบในจำลองโดยยูโรใจคนใจนั้นมีความแต่ติดตามนโยบายที่นะครับก็คือมันจะลงมันจะใช้ที่นะครับไปจิตจุดมันต้องดูของนายตามระยะการบอกชาวมันบานให้การสร้างกำลังปฏิกรรมเราไปส่วนลงคือสมาร์ทปฏิวัติตัวอาจช่วยได้บ้างที่อาจช่วยได้บ้างที่ที่ตัวก็ตั้งจิตขณะปัจจุบันจิตเนี่ยมันมีจำนวนแต่ใช้ขณะปัจจุบันมันจ่ออันนั้นอาจจะสร้างกำลังจิตจุดแต่ที่พบเขาโดยไล่ลูกไพศิพานรัฐเลขาธิการหนึ่งที่แนะนำเปียตีใจการคณะรัฐมนตรีบานจัดตุกการเลือกล่างระบลูกกรรมสุขาทาจีการบ่งห้างจิตไม่เนบมนองปฏิวัติปอปราชัยกรอยการบอชนอจิตขายกระดาษนำปีปอนดอกใบปนนอกปราชัยติดมวยดึกลูกคืนจุดใบสีเกิดจากนั้นมาจนนำไปมาโต๊ะนั่งเอาไว้ใช้เชียร์เด็กเด็กวัดกระจายนั่งเอาไว้ใช้จัดการตัวระบบเอาไปติดชิดในฉบับใหญ่กรอยจีการโดยชีเลือกหลายเอาปัดซองนั้นคืออาชีพกระนุกกิจกรรมปัดเตะคือเอาซองพวกโดยที่จุดการเอาหาไปโดยเชียร์เยอะสำหรับตามปัดวัดการระบบนั้นจะเป็นในทางประชุมบทีกระโดยชิดไฟลูกเนี่ยจะเป็นเอาจากปัดน้าโดยที่ลูกค้าต้องประกอบวุฒินั้นแต่เชียร์60-70%มันจูลเป็นดับปะสุชิตโดยแค่ไปในที่เป็นร้องเมาส์ยังเคยค้าและก็ตั้งคืนนั้นคือฟื้นในน้องเกให้กับปัดวัดตัวปัดวัดตัวบางวิธีหันตาพ้องบางวิธีเพื่ออัตีหลดมหาชนยืนทองโดยใช้จิตประจิตตัวโดยใช้ออกตาเต้ยได้เลือกบางตาเปียกเสียบสมติตาเสร็จแล้วตัดแต่ตัวอย่างนะยืนมันนันยาเอาในตัวตัวดังเมาตัวการดุมบอกมวยหรือการดุบีแบบอันตรายในตายืนเป็นอาเพยืนคืนช้าจะที่จะชิดตัวตายบอกพอยืนได้โชว์ตะลือเอาไว้ใช้แก่อาจจะปลุกปะไอช่วยในการรับรู้อำนาจตามเสียการบอชน้ำตามอำนาจประธานิบาลและตามอำนาจเสียจำนายมนตรีกรผู้คณะปะสังครูจิตลูกเองใช้เอียงบ้านมันเกียรติคณะปะสังครูจิตประกันกูการพลัดดูแต่การพลัดดูเตยทตามการบอชนาเหมือนเม่นตามระยะปฏิกรรมนูตีจุดประสาระบบคณะปะสังครูจิตกิจกูการที่ยืนอัดเนียนประกำลังไปดูในการพลัดดูคือไว้ในการพลัดดูระบบยืนคือยืนไปตามบัญชีไปอาหันซาให้ดูตามระยะการบอชนายังไว้ในการยืนคือปฏิกรรมเตียมเตียกลมนี้คือยืนกันในจังบังห้างกำลังยืนปรับซาเชียงนำติใครจะปรับเป็นที่ระบบคณะความข้างเตียนบ้านฉบับที่ฉบับหาปิจิบรอดจังในการพลัดดูจังในการพลัดดูให้โชว์จมูกนึงคณะฝักกระเทียมยังให้การพลัดดูเนี่ยอาจจะเป็นโดยสติวิธีบ้านที่ในการพัฒนาต่อจากการประยุทธ์โฟยังการพัฒนาต่อประยุทธ์โฟนั้นคือวิธีแต่ตรงในการที่จะมันอยากตัวเชียบที่จะการพัฒนาได้คือโคจรยังไงอย่างนั้นก็ได้เนี่ยวิธีสังคมนโยบายลูกศพตุ้ยบางกู้เป็นเจ้าท้าสิ่งใดประกาศปอมวอดระบลูกกรรมสุขาได้สารพิบทามันอาจดูรุมลุ่มรัฐาภิบาลตามระยะปฏิกรรมนู้มันเมนจิการบ่มบะตึกจิตเนี่ยความโตรขณะปะสังครูจิตนูตีมันแมนสิเอาไว้ได้ทำคือขานั้นตอนประกาศทั้งสายที่ทำขาตบเอาทางในอย่างเป็นเรื่องของพักของคนไอ้ปวดภายยื้อสังคมวิจิตรไตยื้อหนึ่งรอบเนี่ยความรอยบางการจัดการทำไปมีการสปอร์ทำที่อำนาจกิจชนลักษณะพระราชการกัมพูชีจงกรานนี้มีสัญญาณละอมุ้ยบันเล็กล้างในขนมสังคมกัมพูชีนกคือการเลือกตัวเนี่ยจะดังเนี่ยปูกายนังเนี่ยดับบานสร้างอำเภอละอ้อดำใบสังคมการในเซอร์ประลองจบนิเตเอการในกีฬาการนี้ส่วนเสียไม่ได้ตัวบันไม่ได้เมียนเลยกีฬาอาซีนังจงกรานนี้คือการในเนี่ยครูนิ่งพลาไปกระจนครูชนะไปผูกโลกจีดำประกาศแต่นี้กิจการยกจุดตกดักดาวเนี่ยปูกายพ้องนังกอจีกับตาจุ่มร่นเอามนุษย์ไม้คัดคอมดำใบคล้ายคล้วนจีมันลูอ๋อการตายจรานดำใบเลือกด้วยสารทอสังคมสมัยเจริญลุนันิสดับบทวิพิระบบปานบนนาด้วยต่อเตยเนเจ็ดดังหรือก็มนุษย์ผู้แก่ในลิทโลเจียนกีตรบ้านกิจจับตุกขจิตทนเทียนมนุษย์ดอมเมียนดอมไหลสำหรับปฏิจีตเนื้อเลื่อยหลุดนี่มนุษย์ผู้แก่นึ่งมนุษย์ละอ๋อได้ฝึกการดำใบประเจ้าจีตแต่จะตรบ้านลึกตัวย่างปิดแสก
ការលើកស្ទួយអ្នកចេះដឹងអ្នកមានគុណធម៌នេះហើយដែលជាគន្លឹះជំរុញឲ្យមនុស្សខិតខំដើម្បីក្លាយជាអ្នកពូកែនិងជាមនុស្សល្អដើម្បីទទួលបានកិត្តិយសនិងការស្ដាប់ស្ញែងពីសង្គមប៉ុន្តែជាអកុសលភ្លើងសង្គ្រាមជាច្រើនទសវត្សរ៍មិនត្រឹមតែបានធ្វើឲ្យរាំងស្ទះដល់ការបណ្ដុះបណ្ដាលធនធានមនុស្សល្អៗតែប៉ុណ្ណោះទេតែពេលខ្លះអ្នកចេះដឹងបែរជាត្រូវបានគេចាត់ទុកជាសត្រូវថែមទៀតផងជាក់ស្ដែងការកាប់សម្លាប់បញ្ញវន្តដែលជាធនធានដ៏មានតម្លៃសម្រាប់ប្រទេសជាតិក្នុងរបបខ្មែរក្រហមគឺជាឧទាហរណ៍ស្រាប់ក្រោយពីរបបវាលពិឃាតការបណ្ដុះបណ្ដាលធនធានមនុស្សបានចាប់ផ្ដើមឡើងវិញពីចំណុច0ហើយដូច្នេះហើយបានជាកម្ពុជាពេលនេះខ្វះខាតធនធានមនុស្សយ៉ាងច្រើនក្រៅពីខ្វះធនធានមនុស្សហើយក៏នៅមានបញ្ហាប្រើប្រាស់ធនធានមនុស្សមិនត្រូវថែមទៀតជាក់ស្ដែងការប្រើប្រាស់មនុស្សនៅតែផ្អែកសំខាន់ទៅលើសកម្មភាពនយោបាយនិងបកពួកនិយមជាធំមនុស្សពូកែជាច្រើនដែលមិនចំណុះអ្នកនយោបាយមិនត្រូវបានគេលើកស្ទួយទេទម្លាប់នេះបានជំរុញឲ្យមនុស្សពូកែជាច្រើនបាក់ទឹកចិត្តនិងបានធ្វើឲ្យមនុស្សជាច្រើនទៀតងាកទៅពឹងលើនយោបាយដើម្បីទទួលបានមុខតំណែងនិងបុណ្យស័ក្តិជាជាងពឹងលើចំណេះវិជ្ជាឬក៏អំពើល្អរបស់ខ្លួនប៉ុន្តែដល់ពេលហើយដែលខ្មែរត្រូវចាប់ផ្ដើមរៀបចំប្រទេសជាតិរបស់ខ្លួនឡើងវិញដោយពឹងផ្អែកជាសំខាន់ទៅលើធនធានមនុស្សដែលពូកែពិតប្រាកដដើម្បីពង្រឹងគុណភាពធនធានមនុស្សគេត្រូវលើកស្ទួយអ្នកចេះដឹងដើម្បីលើកស្ទួយសិលធម៌សង្គមគេត្រូវលើកស្ទួយអំពើល្អជាចាំបាច់ការលើកស្ទួយសិស្សពូកែដែលប្រឡងជាប់និទេសAការផ្ដល់កិត្តិយសដល់កីឡាករនីឆ្នើមកញ្ញាសុនសៀវមីនិងការលើកទឹកចិត្តដល់អ្នកគ្រូនាងផល្លាគឺជាសញ្ញាល្អមួយគួរឲ្យលើកទឹកចិត្តគេនៅចាំបានថាកាលពីក្នុងសម័យសង្គមរាស្ត្រនិយមគ្រូបង្រៀនមានតម្លៃខ្លាំងណាស់ក្នុងសង្គមប្រាក់ខែគ្រូបង្រៀនអាចចិញ្ចឹមមនុស្សបានមួយគ្រួសារដោយមិនលំបាកកាលនោះអ្នកណាក៏ប្រាថ្នាស្រមៃចង់ធ្វើជាគ្រូបង្រៀនដែរខណៈដែលគ្រូមានតម្លៃបែបនេះប្រកបណាស់ថាមនុស្សដែលពូកែនាំគ្នាបាញ់ឆ្ពោះទៅរកអាជីពជាគ្រូបង្រៀននៅពេលដែលមជ្ឈដ្ឋានគ្រូបង្រៀនប្រមូលផ្ដុំដោយធនធានមនុស្សពូកែពួកគេក៏អាចបណ្ដុះបណ្ដាលធនធានមនុស្សជំនាន់ក្រោយរឹតតែពូកែថែមទៀតនៅក្នុងវិស័យកីឡានិងវិស័យផ្សេងទៀតក៏ដូចគ្នាដែរការលើកស្ទួយអ្នកពូកែពិតប្រាកដគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពក្នុងការជំរុញឲ្យមនុស្សខិតខំបញ្ចេញសមត្ថភាពដើម្បីក្លាយខ្លួនជាអ្នកពូកែប៉ុន្តែការលើកស្ទួយមនុស្សពូកែម្នាក់ពីរនាក់នៅមិនទាន់គ្រប់គ្រាន់ទេដើម្បីឲ្យកម្ពុជាសម្បូរធនធានមនុស្សដ៏ពូកែពិតប្រាកដប្រកបដោយគុណធម៌និងសីលធម៌មានកិច្ចការជាច្រើនទៀតដែលត្រូវធ្វើទន្ទឹមគ្នានៅក្នុងវិស័យអប់រំការលើកទឹកចិត្តអ្នកពូកែត្រូវចាប់ផ្ដើមតាំងពីថ្នាក់បឋមរហូតដល់ថ្នាក់បញ្ចប់ការសិក្សាជាន់ខ្ពស់អ្នកដែលទទួលការលើកស្ទួយមុនគេគឺអ្នកដែលបណ្ដុះបណ្ដាលធនធានមនុស្សនេះឯងនៅក្នុងវិស័យកីឡាការបង្វឹកក៏ត្រូវតែចាប់ផ្ដើមពីកុមារតូចដែរហើយត្រូវបង្វឹកទៅតាមក្បួនបច្ចេកទេសពិតប្រាកដដោយមិនឲ្យកីឡាករគិតគូរច្រើនពេកអំពីបញ្ហាជីវភាពនោះទេក្រៅពីនោះការលើកទឹកចិត្តអ្នកចេះដឹងនិងអ្នកពូកែក្នុងពិភពការងារនិងក្នុងនយោបាយក៏មានសារៈសំខាន់ណាស់ដែរសំខាន់ពីព្រោះថាអ្នកទាំងនោះហើយដែលអាចធ្វើជាគំរូល្អសម្រាប់មនុស្សក្នុងសង្គមជាពិសេសជាគំរូដល់អ្នករៀនសូត្រការផ្ដល់តម្លៃមនុស្សទៅលើសមត្ថភាពទៅលើកិច្ចខិតខំប្រឹងប្រែងដើម្បីបម្រើសង្គមនិងទៅលើសីលធម៌គឺជាចលករជំរុញឲ្យមានមនុស្សល្អកាន់តែច្រើនក្នុងសង្គមដែលតម្លៃសីលធម៌កំពុងតែស្រុតចុះដូចជាបច្ចុប្បន្នដូច្នេះប្រសិនបើសង្គមខ្មែរបន្តលើកស្ទួយអ្នកពូកែនិងអ្នកកសាងអំពើល្អឲ្យបានកាន់តែច្រើនថែមទៀតនៅក្នុងគ្រប់វិស័យនិងឲ្យបានស្មើភាពគ្នានោះប្រទេសកម្ពុជាច្បាស់ជាសម្បូរអ្នកចេះដឹងសម្បូរមនុស្សពូកែរីឯសិលធម៌សង្គមខ្មែរច្បាស់ជាត្រូវបានលើកកម្ពស់ដើម្បីក្លាយជាប្រទេសស៊ីវិល័យមួយជាមិនខានទេសនាព្រឹត្តិការណ៍ពិភពលោក
គិតត្រឹមថ្ងៃអាទិត្យទី15 មិនិនាឆ្នាំ 2015 ប្រទេសស៊ីរីបានឆ្លងកាត់សង្គ្រាមស៊ីវិលអស់រយៈពេល 4 ឆ្នាំគត់សង្គ្រាមស៊ីវិលរយៈពេល 4 ឆ្នាំដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់ជាង 215,000 នាក់និងមានជនភៀសខ្លួនរាប់សិបលាននាក់ផ្សេងទៀត 4 ឆ្នាំក្រោយមកគេនៅតែមិនទាន់អាចរកឃើញដំណោះស្រាយនៅឡើយទេបើទោះបីជាសហគមន៍អន្តរជាតិបានខិតខំប្រឹងប្រែងយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះសហគមន៍អន្តរជាតិរួមទាំងអាមេរិកបានចាត់ទុកលោកប្រធានាធិបតីស៊ីរីអាសាដជាតួអង្គនយោបាយម្នាក់ដែលមិនត្រូវរាប់បញ្ចូលនៅក្នុងដំណោះស្រាយទេពោលត្រូវតែកម្ចាត់ចេញពីឆាកនយោបាយស៊ីរីតែគួរឲ្យភ្ញាក់ផ្អើលលោកប្រមុខរដ្ឋការទូតអាមេរិក John Kerry បែរជាបានប្រកាសក្តែងថាគេត្រូវតែចរចាជាមួយលោកអាសាដដើម្បីអាចបិទបញ្ចប់ចំនួននៅស៊ីរីហើយអ្វីបានជាអាមេរិកបដូរយុទ្ធសាស្ត្រ180 អង្សារបៀបនេះយើងស្ដាប់គួយគុណធីរ៉ាគឺនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិក CBS ក្នុងថ្ងៃអាទិត្យដែលលោកប្រមុខការទូតអាមេរិក John Kerry បានថ្លែងតាក់ទងនឹងស្ថានភាពនៅក្នុងប្រទេសស៊ីរីយ៉ាងដូចនេះថាWe are working very hard with other interested parties to see if we can reignite អាមេរិករួមជាមួយគ្រប់ភាគីពាក់ព័ន្ធបានធ្វើការយ៉ាងសកម្មដើម្បីស្វែងរកដំណោះស្រាយតាមផ្លូវទូតឲ្យវិបត្តិស៊ីរីនេះក៏ដោយសារតែគ្រប់គ្នាបានយល់ឃើញថាដំណោះស្រាយឲ្យវិបត្តិស៊ីរីមិនអាចធ្វើឡើងតាមផ្លូវយោធាបានទេពលមានតែតាមផ្លូវនយោបាយមួយគត់ក៏ប៉ុន្តែដើម្បីអាចនាំរបបលោកប្រធានាធិបតីស៊ីរីអាសាដឲ្យចូលតុចរចាបានគេត្រូវតែនិយាយពន្យល់លោកអាសាដឲ្យបានច្បាស់លាស់ថាសហគមន៍អន្តរជាតិចង់បានដំណោះស្រាយមួយតាមផ្លូវនយោបាយដូច្នេះខ្ញុំយល់ឃើញថាជាមួយនឹងប្រទេសសម្ព័ន្ធមិត្តផ្សេងទៀតយើងអាចបន្តដាក់គំនាបលើលោកអាសាដនៅចុងបញ្ចប់គេត្រូវតែនិយាយជាមួយលោកអាសាដដោយជៀសមិនរួច convinced that with the efforts of our allies and others there will be increased pressure on Assad. Well, we have to negotiate in the end. តាមរយៈសម្ដីរបស់លោក John Kerry ពេលនេះនាំឲ្យមានសំណួរចោទឡើងថាតើអាមេរិកពិតជាចង់បដូរយុទ្ធសាស្ត្រ180អង្សាទាក់ទងនឹងស្ថានភាពនៅស៊ីរីពេលនេះមែនឬនឹងថាតើគេអាចរកដំណោះស្រាយឲ្យវិបត្តិស៊ីរីដោយទាត់ចោលលោកអាសាដបានដែរឬទេមុននឹងឆ្លើយសំណួរនេះគេគួរតែងាកទៅមើលប្រតិកម្មរបស់ក្រសួងការបរទេសអាមេរិកខ្លួនឯងជាមុនសិនក្រោយការថ្លែងរបស់លោក John Kerry បន្តិចក្រសួងការបរទេសអាមេរិកបែរជាបានប្រញាប់ប្រញាប់ចេញផ្សាយនៅសេចក្តីថ្លែងការណ៍មួយដោយបញ្ជាក់ច្បាស់ថាអាមេរិកនឹងមិនបដូរជំហររបស់ខ្លួនតាក់ទងនឹងរឿងស៊ីរីទេមានន័យថាប្រសិនបើមានការចរចាណាមួយត្រូវធ្វើឡើងជាមួយរបបក្រុងដាម៉ាស់សប្តាហ៍ថ្ងៃមែននោះគឺជាការជួបចរចាជាមួយក្រុមអ្នកតំណាងរដ្ឋាភិបាលពលមិនមែនជួបចរចាផ្ទាល់ជាមួយលោកអាសាដទេសេចក្តីជូនដំណឹងដដែលបានបន្ថែមថាគ្មានកន្លែងសម្រាប់មនុស្សផ្ដាច់ការដោយអាសាដនៅស៊ីរីទេប្រតិកម្មដូចគ្នានេះក៏មានដែរពីក្រសួងការបរទេសអង់គ្លេសតបទៅនឹងសេចក្តីថ្លែងការណ៍របស់លោក John Kerry គួររំលឹកជូនឡើងវិញបន្តិចថាតាំងពីស៊ីរីបានធ្លាក់ក្នុងវិបត្តិនយោបាយកាលពីឆ្នាំ2011មកសហគមន៍អន្តរជាតិរួមទាំងអាមេរិកបានព្យាយាមស្វែងរកដំណោះស្រាយតាមផ្លូវនយោបាយដោយបានរៀបចំសន្និសីទចំនួន2លើកក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសតែសន្និសីទទាំងពីរលើកដែលបានចូលរួមដោយក្រុមប្រឆាំងនិងក្រុមតំណាងរដ្ឋាភិបាលស៊ីរីមិនបានហុចលទ្ធផលអ្វីជាដុំកំភួនទេតាមពិតទៅនឹងអ្វីដែលជាឧបសគ្គនៅក្នុងកិច្ចចរចាទាំងពីរលើកកន្លងមកគឺតួអង្គលោកអាសាដតែម្នាក់គត់ដែលសហគមន៍អន្តរជាតិនិងក្រុមប្រឆាំងមិនចង់ឲ្យមានវត្តមាននៅក្នុងដំណោះស្រាយអនាគតស៊ីរីតែបញ្ហានៅត្រង់ថាក្រុមតំណាងរដ្ឋាភិបាលមិនសុខចិត្តដោយពួកគេយល់ថាលោកអាសាដជាតួអង្គមួយមិនអាចខ្វះបានទេសម្រាប់អនាគតនយោបាយនៅស៊ីរីគឺផ្ដើមចេញពីការខ្វែងគំនិតគ្នាលើតួអង្គលោកអាសានេះឯងដែលបានធ្វើឲ្យវិបត្តិស៊ីរីអូបន្លាយគ្មានច្រកចេញមកដល់សប្តាហ៍ថ្ងៃដោយឡែកនឹងក្នុងពេលដែលដំណោះស្រាយផ្លូវទូតកំពុងជាប់គាំងចំនួនមនុស្សស្លាប់និងចំនួនជនភៀសខ្លួនបាននឹងកំពុងបន្តកើនឡើងជារៀងរាល់ថ្ងៃគ្រាន់តែក្នុងរយៈពេល4ឆ្នាំសង្គ្រាមស៊ីវិលបានផ្ដាច់ជីវិតមនុស្សជាង 215,000 នាក់និងបានបង្ខំឲ្យមានប្រជាជនស៊ីរីជាងពាក់កណ្ដាលរត់ចោលផ្ទះសម្បែងរបស់ខ្លួនទន្ទឹមគ្នានេះវិបត្តិអូបន្លាយនៅស៊ីរីក៏បានប្រសូតចេញនៅសត្រូវពិភពលោកដ៏កាចសាហាវថ្មីមួយទៀតគឺពួកជីហាតអង្គការរដ្ឋអ៊ីស្លាមបច្ចុប្បន្នសត្រូវថ្មីរបស់ពិភពលោកមួយនេះកំពុងកាន់កាប់ដែនដីមួយភាគរបស់ស៊ីរីនិងមួយភាគរបស់ប្រទេសអ៊ីរ៉ាក់គឺវត្តមានអង្គការរដ្ឋអ៊ីស្លាមនេះឯងដែលសហគមន៍អន្តរជាតិចាត់ទុកជារឿងអាទិភាពជាងវិបត្តិស៊ីរីនិងដែលពួកគេគ្មានជំរឿសអ្វីក្រៅពីដោះស្រាយជាបន្ទាន់
តែគេក៏មិនត្រូវភ្លេចនិយាយទេថាទ័ពរដ្ឋាភិបាលរបស់លោកអាសាដដែលកំពុងប្រឈមទប់នឹងក្រុមប្រឆាំងក៏កំពុងប្រឈមមុខនឹងពួកជីហាតអង្គការរដ្ឋអ៊ីស្លាមក្នុងស្រុកដែរឃើញថាវិលទៅវិលមកថាគុំអន្តរជាតិដែលកំពុងព្យាយាមកម្ចាត់លោកអាសាដចេញពីឆាកនយោបាយស៊េរីបែរជាកំពុងមានសត្រូវរួមគ្នាជាមួយលោកអាសាដទៅវិញពិតណាស់ថាមនុស្សកាន់អំណាចផ្ដាច់ការដោយលោកអាសាដមិនគួររាប់បញ្ចូលជាតួអង្គនៅក្នុងដំណោះស្រាយឲ្យវិបត្តិស៊េរីនាពេលអនាគតទេតែសំណួរដែលបានចោទឡើងពេលនេះគឺថាតើរវាងបុគ្គលអាសាដនិងអង្គការរដ្ឋអ៊ីស្លាមមួយណាគ្រោះថ្នាក់ខ្លាំងជាងមួយណានឹងថាតើរវាងបុគ្គលអាសាដនិងអង្គការរដ្ឋអ៊ីស្លាមគេគួរទុកមួយណានិងកំចាត់មួយណាចម្លើយភ្លាមដោយមិនអល់ឯកនៅក្នុងកាលៈទេសៈសពថ្ងៃគឺទុកបុគ្គលអាសាដបំណងរបស់លោកប្រមុខការទូតអាមេរិកចនឃេរីដែលចង់ឲ្យមានការចរចាផ្ទាល់ជាមួយលោកអាសាដមិនមែនជាការយល់ច្រឡំទេព្រោះថាបទពិសោធន៍នៃការចរចាគ្មានវត្តមានលោកអាសាដនាពេលកន្លងមកមិនបានហុចលទ្ធផលអ្វីទាំងអស់មួយវិញទៀតក្រុមប្រឆាំងក៏កំពុងបែកបាក់គ្នាដោយគ្មានរចនាសម្ព័ន្ធច្បាស់លាស់ដែលគួរឲ្យទុកចិត្តបានចូលកុំភ្លេចថាក្រោមភ្នែកច្រមុះរបស់ប្រជាជនស៊ីរីមួយចំនួនក៏ដូចជាប្រទេសលោកខាងលិចខ្លះលោកអាសាដនៅបន្តជាប្រធានាធិបតីស្របច្បាប់របស់ស៊ីរីម្យ៉ាងទៀតនឹងចំពេលដែលអង្គការរដ្ឋអ៊ីស្លាមកំពុងគំរាមកំហែងពិភពលោកគេគួរតែសហការជាមួយលោកអាសាដដើម្បីកម្ចាត់ពួកជីហាតជាជាងកម្ចាត់លោកអាសាដដោយទុកមិនដោយឲ្យពួកជីហាតឡើងសោយរាជដែលបង្កភេរវកម្មនៅទូទាំងពិភពលោកទេសនាសារព័ត៌មានអត្ថបទកាសែតសំខាន់ដែលបានបោះពុម្ពចេញផ្សាយនៅថ្ងៃអង្គារនេះតើមានអ្វីខ្លះសូមអញ្ជើញលោកនាងស្ដាប់ញឹមសុផលខុសពីសពមួយដងកាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះបានចាប់អារម្មណ៍បញ្ហាសន្តិសុខហើយចុះផ្សាយជាចម្បងនៅទំព័រមុខជាមួយនឹងរូបភាពមនុស្សប្រុសរាងសង្ហាមានឯកសណ្ឋានស៊ីវិលជាប់ខ្នោះដៃបន្តគ្នាភ្នំពេញប៉ុស្តិ៍ឲ្យចំណងជើងថាសមត្ថកិច្ចបង្ហាញមុខចោលប្លន់ពេលយប់ដែលคล้ายធ្វើជានគរបាលតាមរយៈចំណងជើងនេះបរិសុទ្ធ5នាក់ខ្លះមានមុខរបរជាសន្តិសុខខ្លះមានមុខរបរមិនពិតប្រាកដនៅរាជធានីភ្នំពេញត្រូវប៉ូលីសឃាត់ខ្លួនជាបន្តបន្ទាប់ដោយមានអាវុធខ្លីបិទជុតាក់ទង ID ដំបងឆក់និងខ្នោះដៃដោយហេតុថាពួកគេបានក្លែងខ្លួនធ្វើជាប៉ូលីសធ្វើសកម្មភាពតាមចាប់ជំរិតនិងគៀបស៊ីម៉ូតូអ្នកដំណើរនៅពេលយប់លើពីនេះក្រុមជនទាំងនេះបានគំរាមអ្នកដំណើរឲ្យយកម៉ូតូរបស់ខ្លួនទៅបញ្ចាំដើម្បីយកប្រាក់ឲ្យពួកវាទៀតផងសកម្មភាពទាំងអស់នេះត្រូវប៉ូលីសប្រាប់កាសែតតាមរយៈសន្និសីទមួយកាលពីម្សិលមិញថាក្រុមចោរទាំងនេះជាប់ចោទលើករណីចំនួន2គឺលួចមានស្ថានទម្ងន់ទោសដោយការប្រព្រឹត្តអំពើហិង្សានិងកាន់កាប់ឬដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតនៅកន្លែងនិងពេលវេលាពីរផ្សេងគ្នាក្នុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2014កន្លងទៅនេះក្រៅពីនេះភ្នំពេញប៉ុស្តិ៍បន្ថែមដែរថាបកពួកក្រុមចោរដែលនៅសេសសល់កំពុងរត់គេចខ្លួនពីការតាមចាប់របស់សមត្ថកិច្ចវាអាចជាប្រធានបទធំជាងគេហើយសម្រាប់ថ្ងៃអង្គារនេះមើលទៅតាក់ទងទៅនឹងការបង្ហាញជនល្មើសច្បាស់នៅលើទំព័រសារព័ត៌មានដូចនេះកាសែតកោះសន្តិភាពក៏ឲ្យតម្លៃទៅលើប្រធានរឿងដូចគ្នានេះដែរដោយដាក់ចំណងជើងថាប៉ូលីសព្រហ្មទណ្ឌវែកមុខក្រុមក្លែងខ្លួនធ្វើជាសមត្ថកិច្ចប្លន់ពេលយប់កោះសន្តិភាពដែលពូកែលេងពាក្យផងនោះបានហៅក្រុមប៉ូលីសក្លាហោះម៉ូតូប្រដេញคล้ายដែលត្រូវបានចាប់ខ្លួនទាំងនេះថាជាប៉ូលីសខ្លាឃ្លោកពួកគេជាអតីតប៉ូលីសក្រសួងមហាផ្ទៃអតីតទាហានឆាត់យងក៏ប៉ុន្តែត្រូវបានអង្គភាពបណ្ដេញចេញជាយូរមកហើយក្នុងចំណោមជនល្មើសទាំង5នាក់មានម្នាក់គ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរងើបមិនរួចហើយត្រូវកាសែតឌឺដងឲ្យថាគឺជាកម្មពៀររបស់គេខណៈដែលប៉ូលីសបានបញ្ជូនសំណុំរឿងនេះទៅកាន់តុលាការភ្ជាប់ជាមួយគ្នានឹងប្រធានរឿងសន្តិសុខនេះដែរគ្រប់កាសែតចុះផ្សាយជាភាសាខ្មែរមិនអាចថាមិនផ្សាយបន្តភាគបានទេពាក់ព័ន្ធទៅនឹងការបាញ់បោះជាគំរូអាក្រក់ក្នុងសង្គមរបស់កូនមន្ត្រីគយជាន់ខ្ពស់រស្មីកម្ពុជាឡើងចំណងជើងនៅពីលើរូបពកត្រេនិងអាវុធវែងសម្រាប់បាញ់ប្រហារព្រមទាំងរថយន្តទំនើបរបស់ជនសង្ស័យថាសមត្ថកិច្ចចាប់ខ្លួនកូនមន្ត្រីគយដែលបាញ់រះនៅក្លឹបកំសាន្តរ៉ាប់កាសែតបានផ្សាយលឹបលនៅខាងលើថាយុវជនកែវវិទូជាកូនមន្ត្រីគយមួយរូបត្រូវគេសង្ស័យថាជាអ្នកបាញ់រះដោយអាវុធស្វ័យប្រវត្តិនៅក្លឹបកំសាន្តរ៉ាប់ក៏ប៉ុន្តែនៅខាងក្រោមបញ្ជាក់ថាក្រុមបាញ់បោះអនាធិបតេយ្យនោះគឺជាកូននិងប្អូនថ្លៃរបស់លោកកែវសុខៀងអតីតមេគយចល័តអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្របានប្រាប់កាសែតថាចំពោះមុខច្បាប់
កូនអ្នកតូចកូនអ្នកធំកូនអ្នកក្រឬកូនអ្នកមានឲ្យតែធ្វើខុសត្រូវតែទទួលទោសតាមច្បាប់នេះគឺជាគោលការណ៍របស់រដ្ឋាភិបាលទាំងអស់គ្នាត្រូវតែគោរពច្បាប់ព្រមទាំងអំពាវនាវឲ្យមហាជនជួយប្រាប់ពីជនសង្ស័យដើម្បីធ្វើការចាប់ខ្លួនហើយកំភ្លើងដែលយកទៅបាញ់រះនៅរំលងអាធ្រាត្រថ្ងៃទី15មីនានោះក៏ត្រូវពិនិត្យមើលអ្នកណាជាអ្នកស៊ីញេអនុញ្ញាតឲ្យអត្ថបទថ្ងៃនេះដូចជាការឆ្លើយឆ្លងមកដាក់គ្នាដែររវាងកាសែតខ្មែរនានាទស្សនៈអាឡេវរបស់កោះសន្តិភាពបន្តប្រធានរឿងដូចគ្នានេះថាកុំទុកចាំតែដេជោស្រែកកាសែតសរសេរបែបវិចារណកថាថាថ្ងៃមុនម្ចាស់រថយន្ត Mercedes ដោយខឹងប៉ូលីសចរាចរណ៍នៅខេត្តកំពង់ស្ពឺចាប់ផាកពិន័យដោយសារតែបើកលើសល្បឿនក្រោយពីគេចខ្លួនមួយរយៈខ្លីបានចូលសារភាពកំហុសហើយត្រូវតុលាការឃុំខ្លួននៅពន្ធនាគារប៉ុន្មានឆ្នាំកន្លងទៅនេះក៏មានកូនអុកញ៉ាម្នាក់ប្រើកំភ្លើងអុកលុកគេឯងនៅហាងស៊ីផឹកមិនអាចសងំនៅក្នុងទ្រនំស្ដុកស្ដំបានទេត្រូវឪពុកនាំទៅឲ្យច្បាប់ជួយអប់រំកាសែតបានបូករួមទាំងសកម្មភាពជាច្រើនទៀតរបស់កូនអ្នកមានអំណាចអ្នកមានទ្រព្យធនកន្លងមកនេះដែលឪពុកម្ដាយប្រដៅមិនបានក៏ប្រគល់ឲ្យសមត្ថកិច្ចជួយប្រដៅបានបើទោះណាជាពួកគេចូលគុកទ្វារមុខបាន 4-5 ដង្ហើមចង្រិតហើយចេញទ្វារក្រោយអស់ក៏ដោយឃើញថាខ្លាយជាយុវជនល្អស្ងប់ស្ងៀមរហូតមកទស្សនៈអាឡេវឌឺឲ្យថាថ្មីនេះស្រាប់តែមានកូនមន្ត្រីកយមានធនធានទើសមេឃប្រើប្រាស់អាវុធ AK-47 បាញ់បោះគួរឲ្យភ្ញាក់ផ្អើលនៅក្នុងរបាយការណ៍របស់ប៉ូលីសក៏អត់ហ៊ានដាក់ឈ្មោះឪពុករបស់ខ្មាន់កំភ្លើងដ៏អស្ចារ្យនេះក៏ប៉ុន្តែកាសែតបញ្ជាក់ថាតាមស្ទង់មើលទៅសមត្ថកិច្ចលែងខ្លាចអំណាចស្អីនឹងហើយយ៉ាងហោចណាស់ក៏នៅមានសម្ដេចតេជោស្រែកបន្តជាកម្លាំងដែរទស្សនៈបញ្ចប់បន្ទាប់ពីចុចជាច្រើនថាត្រូវតែចាប់បើទោះណាជាចូលគុកទ្វារមុខធ្លាយទៅដល់ទ្វារក្រោយក៏មានអ្នកដឹងមិនច្រើនដែរអក្សរសិល្ប៍ខ្មែរនៅក្នុងនីតិអក្សរសិល្ប៍ខ្មែរនៅថ្ងៃនេះវណ្ឌិកាអនសូមលើកឡើងអំពីរឿងថ្មិញជ័យជាបន្តទៀតដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅរឿងធ្នេញជ័យជារឿងដែលធ្វើឲ្យយើងអស់សំណើចក៏ពិតមែនតែក៏ជារឿងមួយប្រកបទៅដោយប្រស្នានិងបញ្ហាទស្សនវិជ្ជាសំខាន់ផងដែរពេលសិទ្ធិឲ្យធ្នេញជ័យទៅឃ្វាលគោធ្នេញជ័យសុំសិទ្ធិយកគូញីទាំងអស់ធ្វើជាប្រពន្ធបានជាធ្នេញជ័យធ្វើដូច្នេះព្រោះកុមារដ៏មានប្រាជ្ញាឈ្លាសវៃនេះយល់យ៉ាងច្បាស់ថាគេពិតជាមិនអាចគ្រប់គ្រងគូញីដល់ច្រើនបែបនេះបានទេព្រោះគូញីជាចំណុចតាក់ទាញគូឈ្មោះរបស់អ្នកជិតខាងពូគឺក្រិតក្រមធម្មជាតិដូច្នេះមានតែការកំណត់ច្បាប់ប៉ុណ្ណោះទេដែលអាចដោះស្រាយបញ្ហាបានខ្លះទោះជាច្បាប់នោះពុំសូវមានប្រសិទ្ធភាពក៏ដោយនេះជាបញ្ហាកម្មសិទ្ធិឯកជនដែលត្រូវតែមានការសន្មតត្រឹមត្រូវប៉ុន្តែក៏ជាបញ្ហាដែលធ្វើឲ្យមានប្រតិកម្មពីសំណាក់អ្នកដែលយល់ថាជាអំពើអយុត្តិធម៌ខុសពីរបៀបរស់នៅរបៀបគ្រប់គ្រងរបស់គេដែរក្រោយមកនៅពេលដែលសទ្ធិយកធ្នេញជ័យទៅថ្វាយស្ដេចព្រះរាជាក៏សពព្រះរាជអាហារតីធ្វើការស្លាកលបងប្រាជ្ញាធ្នេញជ័យគឺឲ្យធ្នេញជ័យធរព្រះអង្គសាកមើលធ្នេញជ័យទូលស្ដេចថាតើតែទៅយកក្បួនភរនៅឯផ្ទះស្ដេចចាត់ឲ្យគេទៅយកក្បួនភរប៉ុន្តែម្ដាយធ្នេញជ័យប្រាប់ថាគ្មានក្បួនភរឯណាទេស្ដេចអរណាស់ហើយជឿថាម្ដងនេះក្មេងខៅនេះច្បាស់ជាតលប្រាជ្ញប៉ុន្តែធ្នេញជ័យទូលស្ដេចវិញថានេះហើយដែលហៅថាភរនោះត្រង់ចំណុចនេះធ្នេញជ័យចង់បញ្ជាក់ប្រាប់ស្ដេចថារឿងភូតភរជារឿងសាមញ្ញបំផុតនៅក្នុងអិរិយាបថប្រចាំថ្ងៃរបស់មនុស្សហើយក៏ល្បិចអស់ទាំងនេះច្រើនចេញមកពីស្ថានភាពជាក់ស្ដែងតែម្ដងដូចនេះមិនបាច់មានក្បួនភរនោះទេប៉ុន្តែធ្នេញជ័យក៏ចង់ឲ្យស្ដេចទ្រង់ឆ្វេងយល់ផងដែរថានេះមិនមែនជាលើកទី1ទេដែលព្រះអង្គទ្រង់ស្ថិតនៅក្នុងស្ថានភាពបែបនេះរឿងភរនេះក៏មានដែរនៅក្នុងការភ្នាល់គ្នារវាងអ្នកប្រាជ្ញនិងអ្នកប្រាជ្ញ
អក្សរមីងឆ្វេងឬស្នាមជើងក្តាមជ្រលក់ទឹកខ្មៅដែលក្មេងជ័យបានបង្កើតឲ្យសិស្សអានប៉ាតណាប៉ាតនេះក៏ជារឿងផុសដែរប៉ុន្តែជារឿងផុសដែលធ្វើឲ្យអ្នកប្រាជ្ញចិនទាល់ប្រាជ្ញតែម្ដងព្រោះមានសិក្សានុសិស្សជាអ្នកចេះអានស្ទាត់ព្រួងព្រាតនៅក្នុងប្រទេសនៅពេលដែលនាម៉ឺននាំគ្នាទៅទូលស្ដេចថាក្មេងជ័យបានអួតថាវាអាចបញ្ជាស្ដេចបានស្ដេចឲ្យក្មេងជ័យមកសាកល្បងក្មេងជ័យឲ្យស្ដេចបែរប្រភពសិនទើបអាចបញ្ជាបានដោយក្តីចង់ដឹងពេកស្ដេចក៏ធ្វើតាមប៉ុន្តែចំពោះក្មេងជ័យអិរិយាបថនេះសរឲ្យឃើញថាស្ដេចបានស្ដាប់បញ្ជារបស់ខ្លួនគេរួចបាត់ទៅហើយ កន្លែងក្មេងជ័យបញ្ជាស្ដេចបាននេះគេអាចចាត់ទុកថាជាចំណុចមួយដ៏សំខាន់ព្រោះជារឿងដែលគេត្រូវពិចារណាទោះបីតាមការពិតក្មេងជ័យមិនអាចបញ្ជាស្ដេចបានក៏ដោយរឿងសំខាន់គឺស្ថិតនៅត្រង់ថានៅក្នុងជីវិតគេពិបាកដឹងថាតើអ្នកណាបញ្ជាអ្នកណាណានៅក្នុងគ្រួសារគេមិនអាចដឹងថាតើប្រពន្ធបញ្ជាប្តីឬក៏ប្តីបញ្ជាប្រពន្ធគេសង្កេតឃើញថាជាញឹកញាប់ទោះបីប្តីកាចសាហាវយ៉ាងណាក្តីក៏ភាពកាចសាហាវនោះអស់ឥទ្ធិពលទៅវិញនៅក្រោមការបំបោះអង្អែលរបស់ប្រពន្ធតើចៅវាយបញ្ជាអ្នកបម្រើឬក៏អ្នកបម្រើបញ្ជាចៅវាយតើមនុស្សបញ្ជាស្ថានភាពឬស្ថានភាពបញ្ជាមនុស្សព្រោះថាបើមនុស្សបញ្ជាស្ថានភាពមិនបាននោះមុខជាស្ថានភាពកិនសំប៉ែតវិញជាមិនខាននេះជាក្រិតក្រមសង្គមនយោបាយប៉ុន្តែអ្វីដែលគេតែងតែសង្កេតឃើញជារឿយៗតែមិនទាំងអស់នោះទេគឺថាកម្លាំងកម្រោលខុសក្រិតក្រមមិនអាចរុញច្រានស្ថានភាពបានទេផ្ទុយទៅវិញគឺការស្គាល់គុណលឹះនៃក្រិតក្រមទេដែលអាចប្រែប្រួលស្ថានភាពបានព្រោះគឺការស្គាល់ក្រិតក្រមតុល្យភាពឬចំណុចខ្លាំងចំណុចខ្សោយនៃធាតុទាំងឡាយនៃសម្ព័ន្ធទាំងមូលព្រមទាំងធាតុនៃវីរុសដែលកំណត់វិបត្តិផងដែរនៅក្នុងរឿងក្មេងជ័យតាំងពីដើមដល់ចប់គេឃើញភាពក្រឡាប់ចាក់ឬការស្រពេចស្រពើនេះសឹងតែគ្រប់ចំណុចគឺហាក់បីដូចជាតក្កវិជ្ជាបុរាណឬរបៀបពិចារណានិងសន្តាប់ធ្នាប់ជាផ្លូវការសឹងតែគ្មានលំនឹងតើនេះមកពីហេតុអ្វីការពិតគឺមកពីការកំណត់សច្ចភាពមិនបានមាំទាំមិនបានស៊ីជម្រៅក៏ប៉ុន្តែសច្ចភាពគ្មានទីតាំងតែមួយទេគឺវាតែងតែប្រែប្រួលទៅតាមរចនាសម្ព័ន្ធទៅតាមពេលវេលាទៅតាមទេសកលៈតែប៉ុណ្ណោះសូម្បីតែអ្នកប្រាជ្ញក៏មិនអាចដឹងបានទាំងអស់ដែរសេចក្តីជូនដំណឹងវិទ្យុបារាំងអន្តរជាតិ AFE ត្រូវការជ្រើសរើសនិពន្ធនាយកមួយរូបក្រោមការគ្រប់គ្រងរបស់អគ្គនាយកនៃស្ថានីយ៍វិទ្យុ AFE នៅភ្នំពេញប្រទេសកម្ពុជានិពន្ធនាយករូបនេះជាអ្នកទទួលខុសត្រូវចំពោះការអនុវត្តបន្ទាត់វិចារណកថាឯករាជ្យនិងអព្យាក្រឹតកិច្ចការដែលនឹងត្រូវបំពេញរួមមានគ្រប់គ្រងនិងដឹកនាំក្រុមអ្នកសារព័ត៌មានតាក់ទងជាមួយនិពន្ធនាយកនិងក្រុមការងារនៅទីក្រុងប៉ារីសប្រទេសបារាំងកំណត់មាតិកាប្រធានបទនិងមុំនៃព័ត៌មានដែលត្រូវផ្សព្វផ្សាយសរសេរអត្ថបទវិភាគឬទស្សនៈព្រឹត្តិការណ៍ពាក់ព័ន្ធជាពិសេសនឹងបច្ចុប្បន្នភាពខ្មែរតំណាងវិទ្យុ AFE នៅលើវេទិកាសាធារណៈនៅក្នុងប្រទេសកម្ពុជាបេក្ខជនឬបេក្ខនារីសម្រាប់តួនាទីនេះត្រូវមានសញ្ញាបត្រឧត្តមសិក្សាផ្នែកសារព័ត៌មានធ្លាប់កាន់តំណែងជានិពន្ធនាយកយ៉ាងតិច5ឆ្នាំផ្នែកប្រព័ន្ធផ្សព្វផ្សាយវិទ្យុឬទូរទស្សន៍បទពិសោធន៍និងទេពកោសល្យខាងដឹកនាំមនុស្សមានទឹកដៃនិងថ្មីមាត់ខាងប្រើប្រាស់ភាសាខ្មែរពូកែភាសាបារាំងនិងភាសាអង់គ្លេសស្វិតស្វាញក្នុងការងារនិងចូលចិត្តធ្វើការងារជាក្រុមប្រកបដោយគំនិតផ្ដួចផ្ដើមនិងធម្មភាព
សូមអញ្ជើញមកដាក់ពាក្យដោយភ្ជាប់ជាមួយនៅ CV និងលិខិតសរសេរជាភាសាខ្មែរនៅទីស្នាក់ការវិទ្យុបារាំង AFV អគារកាណាឌីយ៉ាជាន់ទី21ផ្លូវព្រះមនីវង្សភ្នំពេញឬតាមអ៊ីមែល marketing@alvcambodia.com ឲ្យបានមុនថ្ងៃទី27មីនាឆ្នាំ2015ព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ089 60 88 89ឬ092 25 04 92 លោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់កម្មវិធីព័ត៌មានដែលរៀបចំជូនដល់នាងខ្ញុំនឹងវិលមកជួបលោកអ្នកនាងនៅយប់នេះបន្តទៀតគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណអង្គវិសាលដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរតមូនីកានិងសហការីវិទ្យុបារាំង